ប៉ុនព្រះឲ្យសង្គ្រាមនេះឆាប់ចប់វិលទៅរកសន្តិភាពខ្ញុំនឹងបានវិលត្រឡប់ទៅជួបជុំគ្រួសារសន្តិភាពមាតុភូមិទីនេះជាស្រុកខ្មែរជាទឹកដីកំណើតខ្ញុំយើងមិនចង់ឃើញសង្គ្រាមបង្ហូរឈាមនៅលើដីថ្ងៃនេះយើងជួបទឹកសង្គ្រាមតាសុកនៅថ្ងៃថ្មីយើងកើតមកជាកូនខ្មែរត្រូវថែរក្សាទឹកដីយើងសូមជាកម្លាំងចិត្តឲ្យមិត្តចម្បាំងទទួលជ័យកំលែងកំភ្លើងលាន់ផងអ្នកម្ដាយត្រហោយំគិតដល់ជាតិសាសនាយ៉ាងណាហើយជាតិសាសខ្ញុំសូមរស់នៅដោយសន្តិភាពបងប្អូនគ្រួសារបានជួបជុំរាល់បំណងដែលខ្ញុំសងសូមឲ្យព្រះប្រទានខ្ញុំយើងប្រទេសតូចតែពួកយើងសាមគ្គីពេលដែលជួបបញ្ហាយើងនៅបែកគ្នាគ្រប់វិនាទីអរគុណទៅដល់វីរៈកងទ័ពដែលអ្នកដដាច់នឹងពលីយើងរួមកម្លាំងខ្មែរតែមួយដើម្បីសង្គមជាតិនេះទឹកដីអច្ឆរិយៈនិងវប្បធម៌កូនខ្មែរប្រុសស្រីថែរក្សាគ្រប់ចំនួនអ្នកមិនអាចមកបំភ្លៃអ្នកមិនអាចមកបំភាន់ទឹកដីអច្ឆរិយៈគេដំណើរគ្រប់ចំនួន